ឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿនអ្នកកស្នងការនគរបាលជាតិបានទទួលជួបធ្វើការងារជាមួយលោកអូលីវៀលឺវេហ្វ្រេអនុព័ន្ធសន្តិសុខបារាំងប្រចាំទីក្រុងហាណូយទទួលបន្ទុកប្រទេសវៀតណាមកម្ពុជាឡាវកិច្ចជំនួបដ៏មានសារៈសំខាន់នេះធ្វើឡើងនាព្រឹកថ្ងៃទី6ខែមិនិនាឆ្នាំ2019នេះនៅអគ្គស្នងការដ្ឋាននគរបាលជាតិឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិមានប្រសាសន៍ក្នុងជំនួបទៅកាន់លោកអូលីវៀលឺវេហ្វ្រេថាការរីកចម្រើនរបស់ប្រទេសកម្ពុជាក៏មានការចូលរួមកិច្ចសហប្រតិបត្តិការពីប្រទេសបារាំងរួមទាំងកិច្ចការរបស់នគរបាលផងដែរបច្ចុប្បន្ននេះនគរបាលជាតិកម្ពុជាក៏បានបំពេញកិច្ចការយ៉ាងសកម្មក្នុងការការពារសន្តិសុខជាតិនិងសណ្តាប់ធ្នាប់សង្គមបានល្អប្រសើរជាពិសេសទប់ស្កាត់បាននៅអំពើភេរវកម្មប៉ុន្តែទោះបីជាយ៉ាងណាក៏កម្ពុជានៅមានការប្រឈមមួយចំនួនដូចជា1បញ្ហាបទល្មើសទូទៅសម្រាប់ឆ្នាំ2018កន្លងទៅនេះមានការកើនឡើងក្នុងរង្វង់ 5% ភាគច្រើនបទល្មើសមជ្ឈមប៉ុន្តែលទ្ធផលបង្ក្រាបក៏មានកម្រិតខ្ពស់រហូតដល់ជិត 90% សម្រាប់ឆ្នាំ2018កន្លងទៅនេះបទឧក្រិដ្ឋមិនមានបញ្ហាចោទនោះទេប៉ុន្តែមានការព្រួយបារម្ភចំពោះអំពើលួចឆក់2បញ្ហាគ្រឿងញៀនមិនទាន់មានការថមថយនៅឡើយទេជាពិសេសបញ្ហាថ្មីនោះគឺការកើនឡើងក្នុងការនាំចូលគ្រឿងញៀនតាមផ្លូវអាកាសពីអាមេរិកកណ្ដាលអាហ្វ្រិកអឺរ៉ុបនិងការនាំចូលតាមកញ្ចប់បញ្ញាលក្រសួងប្រៃសណី3បញ្ហាសន្តិភាពនិងចរាចរណ៍កត្តាអតិភិបចម្បងក្នុងការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍គឺការអប់រំច្បាប់និងសុជីវធម៌ដល់អ្នកប្រើប្រាស់ផ្លូវថ្នល់បញ្ជ្រាបច្បាប់ចរាចរណ៍នៅក្នុងសហគមន៍តាមរយៈគោលនយោបាយភូមិឃុំមានសុវត្ថិភាពរឹតបន្តឹងការអនុវត្តច្បាប់ចរាចរណ៍ពង្រឹងសមត្ថភាពបើកបរបង្កើនសមត្ថភាពនគរបាលចរាចរណ៍និងពង្រឹងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ការពុះចែកទ្រង់ផ្លូវក្នុងឱកាសនោះលោកអូលីវៀលឺវេហ្វ្រេអនុព័ន្ធសន្តិសុខបារាំងប្រចាំទីក្រុងហាណូយបានលើកឡើងអំពីបញ្ហាសន្តិសុខសម្ដាប់ធ្នាប់នៅខេត្តព្រះសីហនុហើយជាការឆ្លើយតបឯកឧត្តមនាយឧត្តមស្ដីសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិបានបញ្ជាក់ថារាជរដ្ឋាភិបាលមានគោលនយោបាយបើកទូលាយសម្រាប់អ្នកវិនិយោគនិងអ្នកទេសចរបរទេសគ្រប់ជាតិសាសន៍កន្លងមកអ្វីត្បិតតែមានបញ្ហាកើតឡើងខ្លះៗក៏ប៉ុន្តែសមត្ថកិច្ចបានគ្រប់គ្រងស្ថានភាពទាំងនោះបានហើយអគ្គស្នងការដ្ឋាននគរបាលជាតិក៏បានបញ្ជូនកម្លាំងនគរបាលថ្នាក់ជាតិចុះទៅជួយពង្រឹងស្ថានភាពសន្តិសុខដើម្បីធានាសុវត្ថិភាពជូនអ្នកវិនិយោគនិងភ្ញៀវទេសចរផងដែរឯកឧត្តមនាយឧត្តមស្នងការសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិក៏បានវាតម្លៃខ្ពស់ក្នុងកិច្ចសហប្រតិបត្តិការជាមួយបារាំងក្នុងកិច្ចការនគរបាលនិងគាំទ្រឲ្យរឹតចំណងសាមគ្គីភាពបន្ថែមទៀតដើម្បីឆ្លើយតបចំពោះស្ថានភាពទូទៅនិងថ្លែងអំណរគុណដល់ភាគីបារាំងដែលបានជួយកន្លងមកដូចជាការបណ្ដុះបណ្ដាលដែលក្នុងនោះក៏មានការបញ្ជូនប្រតិភូទៅធ្វើការដកពិសោធន៍និងបានជួយផ្នែកសម្ភារៈបច្ចេកទេសខ្លះដល់នគរបាលជាតិកម្ពុជាផងដែរក្នុងឱកាសនោះដែរឯកឧត្តមនាយឧត្តមស្នងការសន្តិបណ្ឌិតនេតសវឿនក៏បានស្នើឲ្យភាគីបារាំងជួយបណ្ដុះបណ្ដាលការគ្រប់គ្រងលបែងពាណិជ្ជកម្មក្រុមហ៊ុនកាស៊ីណូក្នុងនោះរួមមានសន្តិសុខសណ្ដាប់ធ្នាប់ក្នុងកាស៊ីណូនិងបច្ចេកទេសលបែងដែលជារឿងថ្មីដែលទាមទារឲ្យមានការពង្រឹងធនធានមនុស្សដែលអាចទទួលការបំពេញតាមរយៈពេលខ្លីឬវែងជាការឆ្លើយតបលោកអូលីវៀលឺវេហ្វ្រេបានស្វាគមន៍ជំនាញការចែករំលែកបទពិសោធន៍និងជំនាញបច្ចេកទេសពាក់ព័ន្ធបទល្មើសបច្ចេកវិទ្យាដែលបច្ចុប្បន្នកំពុងតែគ្របដណ្ដប់ជុំវិញពិភពលោកជាពិសេសគឺប៉ែកអាស៊ីលោកបានថែមថាបារាំងក៏បានអញ្ជើញនគរបាលជាតិកម្ពុជាទៅសិក្សាជំនាញនៅប្រទេសបារាំងផងដែរដោយសារតែបញ្ហានេះជាបញ្ហាសំខាន់ភាគីបារាំងក៏នៅតែបន្តជួយតាមការស្នើសុំពីភាគីនគរបាលជាតិកម្ពុជា